រិយាកហបតីកាលព្រះពុទ្ធបរមគ្រូទ្រង់ចូលបរិនិព្វានកន្លងទៅថ្មីពួកពុទ្ធបរិស័ទទាំងឡាយមានព្រះបាទមលរាជមហាក្សត្រជាប្រធានបានរៀបចំពិធីថ្វាយព្រះភ្លើងព្រះបរមសពរបស់ព្រះពុទ្ធអង្គយ៉ាងឱឡារិកអ្វីដែលត្រូវរៀបចំចាត់ចែងគឺបានធ្វើរួចរាល់ហើយនៅឡើយតែព្រះបរមសារីរិកធាតុតើគូចាត់ចែងបែបណាទើបសមគួរដើមឡើយព្រះពុទ្ធអង្គមិនមែនជាកម្មសិទ្ធិរបស់ព្រះនគរណាមួយឡើយដូច្នេះពេលនេះព្រះបរមសារីរិកធាតុក៏មិនអាចក្លាយជាកម្មសិទ្ធិរបស់ព្រះនគរណាមួយដាច់មុខឡើយពិតមែនហើយយើងគួរតែបែងចែកព្រះបរមសារីរិកធាតុឲ្យមានចំណែកស្មើៗគ្នាទើបត្រឹមត្រូវពិតមែនហើយព្រះរាជាទាំងឡាយបានលើកទ័ពមកយ៉ាងច្រើនដើម្បីដណ្ដើមព្រះសារីរិកធាតុរបស់ព្រះពុទ្ធបរមគ្រូហើយដូច្នេះរឿងដែលសំខាន់គឺត្រូវចាត់ចែងយ៉ាងណាដើម្បីបញ្ជាសង្គ្រាមកុំឲ្យកើតឡើងជាដាច់ខាតកាលបានឃើញស្ថានភាពហាក់មិនសូវល្អទូនណព្រាហ្មណ៍ជាបុគ្គលមានប្រាជ្ញាវាងវៃក៏បានចេញមកសម្របសម្រួលបែងចែកព្រះបរមសារីរិកធាតុរបស់ព្រះពុទ្ធអង្គដល់ព្រះរាជាទាំងឡាយបានស្មើគ្នាគ្រប់ព្រះអង្គទាំងអស់ដោយសន្តិវិធីបពិតមហារាជទាំងឡាយទូលព្រះបង្គំមានគំនិតក្នុងការសម្របសម្រួលនិងសូមព្រះបរមរាជានុញ្ញាតបែងចែកព្រះសារីរិកធាតុថ្វាយព្រះអង្គឲ្យបានស្មើគ្នាតាមសពព្រះរាជហឫទ័យដ៏ខ្ពង់ខ្ពស់បំផុតប្រពៃណាស់ទូនព្រាហ្មណ៍បើយ៉ាងនេះចូលព្រាហ្មណ៍ចាត់ចែងតាមការគួរចុះព្រះករុណាថ្លៃវិសេសទូលព្រះបង្គំសូមទទួលព្រះរាជបញ្ជាដ៏ខ្ពង់ខ្ពស់ព្រះរាជាទាំងឡាយកាលទទួលបានព្រះបរមសារីរិកធាតុហើយក៏បានដង្ហែនាំយកទៅកាន់ព្រះនគររៀងព្រះអង្គចំណែកព្រះបាទអជាតសត្រូវមានសេចក្តីជ្រះថ្លាយ៉ាងក្រៃលែងបានចាត់ចែងពិធីដង្ហែយ៉ាងឱឡារិកអធិកអធមរាប់ចាប់តាំងពីចេញដំណើរពីក្រុងកុសិនារារហូតដល់ក្រុងរាជក្រឹសណែរាជអាមាត្យនិងនិមឺនសពមុខមន្ត្រីព្រះរាជពិធីដង្ហែព្រះបរមសារីរិកធាតុត្រូវតែរៀបចំឡើងឲ្យបានឱឡារិកអធិកអធមណាស់គឺថាត្រូវឈប់ធ្វើបុណ្យពីមួយកន្លែងទៅមួយកន្លែងរយៈពេល7យប់7ថ្ងៃចេះតែធ្វើតាមលំដាប់រហូតដល់ក្រុងព្រះរាជក្រឹសឮទេព្រះករុណាថ្លៃវិសេសទូលព្រះបង្គំយើងខ្ញុំនឹងខិតខំបំពេញភារកិច្ចនេះឲ្យបានល្អប្រសើរក្រាបទូលប្រពៃណាស់ពួកពុទ្ធបរិស័ទក្នុងក្រុងរាជក្រឹសមានសេចក្តីជ្រះថ្លាប្រកបដោយបិតិប្រមោទយ៉ាងក្រៃលែងចំណែកឯជនជាមិច្ឆាទិដ្ឋិប្រមាណ 80000 នាក់មិនជ្រះថ្លាបែរជានាំគ្នាត្អូញត្អែរអ៊ូរទាំចំពោះការរៀបចំចាត់ចែងបុណ្យជាយូរពេកមិនអាចធ្វើការរកស៊ីអ្វីបានអូណូមិនដឹងថាធ្វើបុណ្យចំពោះឆ្អឹងដែលសល់ពីភ្លើងយ៉ាងអធិកអធមបែបនេះបានប្រយោជន៍អ្វីទេហើយបើគិតតែពីធ្វើបុណ្យយ៉ាងនេះតើឲ្យមនុស្សម្នាគេរកស៊ីទទួលទានម្ដេចកើតទៅគិតទៅមិនសមណាព្រះរាជាឲ្យគេប្រារព្ធបុណ្យយ៉ាងច្រើនថ្ងៃខែយ៉ាងនេះសោះពិតជារំខានមែនទែនស្របពេលដែលលោកកហបតីមានមិច្ឆាទិដ្ឋិបែរជាភរិយាកូននិងកូនប្រសាមានសមាទិដ្ឋិចំពោះព្រះបរមសារីរិកធាតុបាននាំគ្នាទៅចូលរួមបុណ្យជាមួយគេឯងដែរទោះបីជាលោកកហបតីស្ដីបន្ទោសយ៉ាងណាក៏ធ្វើជាមិនដឹងមិនឮឡើយណែកូនសម្លាញ់ម្ដាយនេះគឺជាសំណាងណាដែលយើងបានកាត់ទន់ព្រះពុទ្ធសាសនាហើយជាពិសេសគឺយើងបានចូលរួមបុណ្យដង្ហែព្រះសារីរិកធាតុទៀតផងដែលនេះគឺចាត់ថាជាមហាសំណាងណាចាម៉ែកូនពិតជាមានសេចក្តីជ្រះថ្លានិងរីករាយយ៉ាងក្រៃលែងដែលបានចូលរួមក្នុងមហាកុសលនេះខ្ញុំសូមអនុមោទនាបុណ្យផងលុះពេលវេលាកន្លងទៅគ្រប់គ្នាធ្វើការមរណៈទៅរៀងខ្លួនភរិយាកូននិងកូនប្រសាបានទៅកើតជាទេវបុត្រទេវធីតាសោយរាជសម្បត្តិទឹកនៅឯស្ថានសួគ៌ទេវលោកចំណែកឯកហបតីបានទៅកើតជាប្រែតរងទុក្ខវេទនាយ៉ាងក្រៃលែងអូយឈឺណាស់អូយវេទនាណាស់អាត្មាអញមិនដែលបានប្រព្រឹត្តអំពើអាក្រក់អ្វីឡើយម្ដេចក៏ត្រូវមកកើតក្នុងប្រែតពិស័យយ៉ាងដូចនេះទៅវិញអូយអោលោកអើយម្ដេចក៏អាត្មាអញវេទនាយ៉ាងនេះសូមព្រះអង្គព្រះអិនព្រះព្រំជួយយកអាសាខ្ញុំផងជួយខ្ញុំផងអូយអីក៏វេទនាម្ល៉េះលោកអើយពិតជាឃ្លានខ្លាំងណាស់ថ្ងៃមួយព្រះមហាកសបថេរបានចេញពីនិរោធសមាបត្តិ
ក៏បានពិចារណាឃើញមនុស្សស្លាប់ទៅកើតជាប្រែតនរកច្រើនទើបលោកនិមន្តទៅឈរត្រង់ទីលានមុខព្រះចេតិយតម្កល់ព្រះបរមសារីរិកធាតុរួចថ្លែងរឹតឲ្យមនុស្សទេវតាប្រែតនរកមើលគ្នាឃើញទៅវិញទៅមកអោជីវិតខ្ញុំអើយមិនគួរណាមកកើតក្នុងទីនេះទេប្រពន្ធកូនប្រសាររបស់ខ្ញុំបានទៅកើតជាទេពធីតាទេវបុត្រអស់ហើយមិនដេចឡើយខ្ញុំកើតជាប្រែតតែម្នាក់ឯងយ៉ាងនេះឲ្យតែខ្ញុំបានរួចចាកប្រែតវិស័យខ្ញុំនឹងខិតខំគោរពបូជាចំពោះព្រះចេតិយព្រះបរមសារីរិកធាតុតទៅជារៀងរហូតពួកពុទ្ធបរិស័ទទាំងឡាយបានឃើញហេតុដ៏អស្ចារ្យយ៉ាងដូចនេះក៏នាំគ្នាចូលទៅទូលសួរបុព្វកម្មរបស់នរកប្រែតទាំងនោះព្រះថេរៈក៏បានសម្ដែងអំពីបុព្វកម្មរបស់ទេពធីតាទេវបុត្រនិងនរកប្រែតទៅតាមសាច់រឿងរៀងខ្លួនសមាទិដ្ឋិគឺជាប្រភពនៃសេចក្តីជ្រះថ្លាក្នុងលោកហើយនាំមកនូវសេចក្តីយល់ត្រូវក្នុងសច្ចធម៌ក្នុងលោកចំណែកមិច្ឆាទិដ្ឋិចាត់ទុកថាជានិវានាំផ្លូវទៅរកសេចក្តីវិនាសនិងទុក្ខសោកក្នុងលោកបុគ្គលគប្បីចម្រើនសមាធិជាប្រចាំទើបអាចរួចផុតចាកទុក្ខទាំងពួងក្នុងលោកនេះនិងលោកខាងមុខសូមចុចលើប៊ូតុង Subscribe រួចចុចរូបកណ្ដឹងដើម្បីទទួលបានវីដេអូជាទីជ្រះថ្លាជាច្រើនទៀតពីមេគីព្រះធម៌នាំមកជូនដោយ Medphone